បាទម្សិលមិញបន្ទាប់ពីមានរឿងរកម្មរកុសបន្តិចបាទរវាងអ្នកលក់នៅមុខពេទ្យរុស្ស៊ីជាមួយនឹងបងបងដែលបាទសិនសុខសិនដែរយើងហៅថាអ្នករក្សាសំណាក់ធ្នាប់ប្រចាំកាមូនបាទហៅថាសិនសុខរៀបចំសំណាក់ធ្នាប់បាទតាមខណ្ឌបាទតាមខណ្ឌតែម្ដងតែបងប្អូនប្រជាពលរដ្ឋលោកគ្រប់គ្រងនៅចំណាត់ការមួយនេះប៉ុន្តែមិនគ្រប់គ្រងនៅការប្រើអំពើហិង្សាណាមួយទេបាទទៅលើបងបងអាជីវករបាទអញ្ចឹងបន្ទាប់ពីកណ្ដាប់ដៃដែករបស់អាដាមខុនស្រេងអភិបាលរដ្ឋាភិបាលពេញថ្មីទាំង12ខណ្ឌហាក់បីដូចជាសសៈស្រាប់ណាស់បាទទាំងការឆែកឆេរនៅហាងបញ្ចាំមួយចំនួនទាំងការរក្សានៅរបៀបរៀបរយជាពិសេសហ្នឹងរំដោះចំណីផ្លូវពីបងបងមួយចំនួនដែលលោកតែងតែលើកឡើងថាបាទលើកឡើងថាបើសិនជាបងបងមិនក្រទេក៏មិនទលក់នៅចិញ្ចើមផ្លូវចឹងដែរបាទអញ្ចឹងសហការីបង្ហាញរូបពីម្សិលមិញតិចមករូបពីម្សិលមិញដែលបងប្អូនឃើញទឹកភ្នែកទឹកសបោរបស់បងស្រីម្នាក់ជាអ្នកលក់បវរបាទតែតាមចាំផ្លូវសន្តិសុខម្នាក់ដែរម្នាក់ដូចគ្នាបាទនៅពេលដែលតថ្លៃឬក៏និយាយគ្នាមិនត្រូវតកតងជាមួយនឹងការលក់ដូរនៅតាមចិញ្ចើមផ្លូវក៏មានការប្រើនៅអំពើហិង្សាតិចតួចតបវរចោលតបវរចោលរហូតដល់មានការសម្របសម្រួលបាទដូចជា400,000ឬលោកស្រុនបាទ400,000រៀលពីអបាខណ្ឌវិជ័យផងដែរអញ្ចឹងបន្ទាប់ពីមានរឿងរ៉ាវនឹងកើតឡើងរឿងរ៉ាវនឹងកើតឡើងក៏មានបងប្អូនប្រជាពលរដ្ឋមួយចំនួនលោកសង្ឃឹមថានឹងមិនមានបងប្អូនប្រជាពលរដ្ឋណាលោកលក់រញ៉េរញ៉ៃនៅតាមវិជ្ជាផ្លូវនៅមុខប៉ារុស៊ីទៀតទេបាទនៅមុខប៉ារុស៊ីទៀតទេប៉ុន្តែអ្វីដែលចម្លែកនោះគឺនៅតែមានបងប្អូនគាត់លក់ដដែលបាទកាត់លុបដដែលអញ្ចឹងសូមស្ដាប់បងម្នាក់ដែលគាត់នៅតែរឹងតតឹងនៅតែលក់ខ្ញុំនៅតែលក់បាទគាត់មាននៅតលហៃកយ៉ាងមិនខ្លះបាទគាត់ថាខ្ញុំនៅតែលក់បាទលក់មិនបាទបាទបងប្អូនស្ដាប់ជាមួយខ្ញុំទាំងអស់គ្នាបាទតេតតអាជីវកម្មបាទបាទបងជុំវិញបងនៅពេលដែលបងចង់ទៅបដិញស្អាតអញ្ចឹងបងបងសុខចិត្តសុខចិត្តសុខចិត្តខ្ញុំអត់លក់អស់ទៅសំខាន់ឲ្យបានទាំងអស់គ្នាឲ្យសុខចិត្តធ្វើឲ្យស្អាតខ្ញុំចង់ពុកអលួយខ្ញុំអត់ចង់ពុកអលួយខ្ញុំចង់ការពុតក្រែងទៅគ្នាបើគេដាក់បានខ្ញុំក៏ដាក់បានហើយអូនបាទខ្ញុំចង់ហេមិនបាច់ទឺដងខ្ញុំមិនបាច់ចង់ធ្វើបាបចិត្តខ្ញុំទេខ្ញុំមិនបាញ់ចោលទេមកដល់ចាប់ថតខ្ញុំខ្ញុំចោលឬអីខ្ញុំតែលក់បបតាថត লাই វីដេអូហើយគាត់មេគាត់មកអង្គុយនឹងកូនចៅគាត់ប្របខ្ញុំជុំវិញអត់ឲ្យគេចូលទិញបាទធ្វើបាបខ្ញុំមិនចោលអពីមកសុំមិញលោកអាបាខាន់ក៏បានជួយជួយទឹកប្រាក់ខ្ញុំហើយគាត់ប្រាក់ខ្ញុំថាលោកអាចប្របបើគេលក់បានខ្ញុំក៏លក់បានដែរបើគេលក់អត់បានខ្ញុំក៏អត់លក់ដែរខ្ញុំប្រាប់អញ្ចឹងគាត់ថាគាត់នឹងចុះមកបន្ទាល់ស្អែកបាទគាត់និយាយប្រាប់ខ្ញុំអញ្ចឹងចាំបសិនជាបងបងសន្តិសុខក៏រៀបចំតាមឋាននៅកន្លែងនេះបងប្រាជ្ញថាបងសុខចិត្តអត់លក់នៅកន្លែងនេះដែរទេបងចាខ្ញុំអត់មានទាំងអស់ខ្ញុំសុខចិត្តខ្ញុំអត់លក់ខ្ញុំជាប់ឲ្យអត់មានទេបាទខ្ញុំឲ្យលក់បានខ្ញុំចាក់ដីក្របានបាទយើងសង់នៅតោឯងថាបើណាបាទទៅលក់ទេបាទបងខ្ញុំសំលួនម្នាក់មិនតិចម្នាក់មិនតិចទៅបានហើយនៅចង់ចង់បានហើយបាច់ដល់មកបានចង់តែខ្ញុំនេះក៏បានដែរឲ្យតែម្នាក់មិនតិចម្នាក់មិនតិចឲ្យបានម្នាក់មកជោគម្នាក់មកជោគទៅអត់ចង់បានអីច្រើននេះចង់បានតែប៉ុណ្្នឹងនេះចង់បានប៉ុណ្្នឹងចាហើយបើសិនយើងមានកន្លែងហ្នឹងគឺអត់អត់មែនត្រូវការណាស់ព្រោះមនុស្សត្រូវការហូបបាទហើយថ្លៃផ្ទះគេក៏អត់បាទចាអត់មែនបើបើមានក៏មិនមែនមកធ្វើវេទនាអញ្ចឹងណាគេដេញរាល់ថ្ងៃថ្ងៃណាក៏ថ្ងៃគេដេញតែដេញជារៀងរាល់ថ្ងៃតែម្ដងតែនៅតែស្មល់មកដោយសារអីដោយសារអត់អត់ហ្នឹងតែម្ដងអត់មែនសុំជួយផងជួយឲ្យមិនតិចម្នាក់មកក៏បានដែរមែនថ្ងៃថ្ងៃដោយសារអ្វីតែអត់អត់មានកន្លែងមនុស្សដែលអត់មានកន្លែងតែពេលប៉ូលីសដកទៅគឺទៅមកហើយបើប៉ូលីសមកថយក្រោយមកប៉ណ្ណឹងដោយសារពិបាកដោយសារអញ្ចឹងបើសិនជាមានកន្លែងខ្ញុំមកថាដាក់ទៀនទៀនម្នាក់បន្តិចម្នាក់បន្តិចទៅគាត់គាត់ជាស្រួលទាំងអស់គ្នាតែម្ដងហើយក៏អត់ស្ទះផ្លូវហើយក៏អត់មានអ្នកពិបាកអ្វីទាំងអស់ត្រូវបានម្នាក់បន្តិចម្នាក់បន្តិចទៅហើយបាទចាខ្ញុំសុំតែប៉ណ្ណឹងឯងតែខ្ញុំក៏មកគាត់ចូល
ជុំវិញបងនៅពេលដែលបងសង់សុខបដិញស្អាតអញ្ចឹងបងបងសុខចិត្តសុខចិត្តសុខចិត្តខ្ញុំអត់លក់អស់ទៅសំខាន់ឲ្យបានទាំងអស់គ្នាឲ្យសុខចិត្តធ្វើឲ្យស្អាតខ្ញុំចង់ពុកអលួយខ្ញុំអត់ចង់ពុកអលួយខ្ញុំចង់ការពុតចែកទៅគ្នាបើគេដាក់បានខ្ញុំក៏ដាក់បាននៅពេលដែលលោកចន្ទថាសហការីប្រចាំខណ្ឌចកាមូននិងសហការីប្រចាំនៅខណ្ឌមានជ័យដែរនៅចំណុចមុខពេទ្យរុស្ស៊ីបើយើងគិតបន្តិចទៅជាព្រំបន្ទល់មួយដែរមានរឿងខណ្ឌ2បាទបាទខណ្ឌមានជ័យខណ្ឌនិងខណ្ឌចកាមូនបាទបងទៅមុខបន្តិចទៅបាទឆ្លងទៅខាងស្ពានបន្តិចទៅគឺមានជ័យហើយមកខាងនេះបន្តិចមកចកាមូនអញ្ចឹងបងចាត់ថារួមជាមួយនឹងបរោះគុជរកគុជបាទគាត់តែលឺថាខ្ញុំបាទលើកឡើងថាបរោះមកគុជបងប្អូនពជាពរដ្ឋលោកគាត់ស្គាល់ហើយបាទពីព្រោះខ្ញុំបានធ្វើព័ត៌មានច្រើនពីបរោះមកគុជដែរគឺបង K01 ខ្ញុំធ្លាប់ធ្វើការជាមួយគាត់តាក់ទងជាមួយនឹងយុទ្ធនាការមួយប្រឆាំងអ្នកជីវច្រាស់បាទដែលមានការរិះគន់ផងមានការសាទរផងអញ្ចឹងអ្វីដែលមានការរិះគន់ទទួលអ្វីដែលមានការសាទរខ្ញុំក៏ទទួលទាំងអស់ពីព្រោះធានអឹមគឺបាទធ្វើជាបាទមនុស្សកលទឹកកលះកែវបងប្អូនស្ដីឲ្យទទួលពិចារណាកែប្រែចង់ឲ្យបងប្អូនគ្រប់គ្រប់ត្រគឺក៏ឫគុណក្នុងនៃស្ថាបនាមិនមែនស្ដីឲ្យក្នុងនៃជន់បលិចទេបាទក៏ស្ដីឲ្យក៏ស្ថាបនាក៏ឫគុណក្នុងស្ថាបនាអញ្ចឹងខ្ញុំទទួលទាំងអស់ដោយសារខ្ញុំបើនិយាយទៅយើងក្មេងបាទចាស់ចាស់លោកស្ដីឲ្យត្រូវបាទក្មេងគាត់ឫគុណក៏ត្រាំត្រូវចង់ឲ្យធានអមល្អទេគាត់ស្ដីឲ្យក៏គាត់នៅមើលធានអមគាត់រិះគន់ក៏គាត់នៅមើលធានអមអញ្ចឹងនៅពេលដែលបរោះមុខគុជខេ01ជាមួយនឹងលោកចន្ទថាបាទធ្វើការងារនៅមុខបន្ទីពេទ្យរុស្ស៊ីតាក់ទងជាមួយនឹងបងបងមួយចំនួនគាត់នៅតែរឹងតតឹងមិនព្រមបាទមិនព្រមបញ្ឈប់នឹងការលក់របស់គាត់ទេដោយសម្ដីបងស្រីទី1គាត់បានលើកពីហេតុផលដែលគាត់នៅតែមកលក់បាទដោយសារតែមានបងប្អូនប្រជាពលរដ្ឋអ្នកលក់ដូចគាត់ដែរនៅតែបន្តលក់បាទមានន័យថាគេលក់បានហេតុអីបានគាត់លក់អត់បានអញ្ចឹងនៅពេលដែលមានអ្នកលក់ផ្សេងនៅតែបន្តលក់ហេតុអីក៏គាត់ជាពលរដ្ឋម្នាក់ដែរគាត់មិនអាចលក់បាទគេក៏ជាពលរដ្ឋដែរមិនក៏គេមានសិទ្ធិលក់នៅចំណុចហ្នឹងមិនក៏គាត់ជាពលរដ្ឋគេដែរគ្មានបាទសិទ្ធិលក់នៅចំណុចហ្នឹងអញ្ចឹងគាត់ថាគាត់គ្រប់ត្រអ្វីតែជាចំណាត់ការរបស់បាទលោកលោកបាអាញាធោខាន់មានជ័យពេជ្រកែវមនីអភិបាលខាន់មានជ័យតាក់ទងជាមួយនឹងការរៀបចំសណ្ដាប់ធ្នាប់ធ្នាប់ហ្នឹងបាទកុំពុកអលួយមែនខ្ញុំនិយាយថាកុំពុកអលួយណាគឺបាទអាជីវករអាជីវករថាកុំពុកអលួយអ្នកលក់ដូរបាទខ្ញុំសប្បាយចិត្តណាស់គាត់សប្បាយចិត្តណាស់បើសិនជាមិនមានការបាទមិនមានការលក់ដូរនៅមុខដូរស៊ីនេះដូចគ្នាបាទប៉ុន្តែអ្វីដែលខ្ញុំបានលើកពីប្រសាទវិញលើកពីប្រសាទវិញខ្ញុំមិនមែនមួយម៉ាត់ពីរម៉ាត់បីម៉ាត់លើកពីអ្វីដែលជាប្រទេសជឿនលឿនយកមកឲ្យកម្ពុជាបាទអភិវឌ្ឍតាមឬក៏អនុវត្តនៅអ្វីដែលជារបស់ប្រទេសជឿនលឿនទេបាទប៉ុន្តែខ្ញុំគ្រាន់តែលើកយកមកនៅចំណុចមួយបាទបងប្អូននៅខាងប្រទេសកូរ៉េបងប្អូននៅខាងប្រទេសសិង្ហបុរីជាពិសេសហ្នឹងនៅក្នុងប្រទេសថៃគាត់មានកន្លែងបាទដែលលក់នៅតាមចិញ្ចើមផ្លូវដែរមិនក៏គេមិនរញ៉េរញ៉ៃគេមានរបៀបគេក៏មានបាទមិនថាគេអត់មានណាប្រទេសជឿនលឿនមួយចំនួនធំគាត់ក៏មានការលក់តាមចិញ្ចើមផ្លូវដែរបាទមិនខ្ញុំឮតាមគេថាខ្ញុំឃើញជាពិសេសហ្នឹងបងបងធ្លាប់ទៅថៃគាត់ឃើញគេលក់នៅតាមចិញ្ចើមផ្លូវដែរមិនក៏គេមិនមានបញ្ហាមិនក៏គេលក់ស្រួលម៉េះខុសអីខុសតែយើងនៅតែមានបញ្ហានេះជារឿងមួយដែលបងប្អូនគាត់ឆ្ងល់ដែរបាទអញ្ចឹងតាក់ទងជាមួយនឹងបញ្ហានេះតែប្រជាពលរដ្ឋលោកគាត់មើលឃើញថាតាមពិតទៅវាជាបញ្ហាមួយដែលយើងគួរតែចូលរួមកន្លែងណាដែលមានអ្នកលក់តាមចិញ្ចើមផ្លូវកន្លែងនោះមានសម្រាមកន្លែងហ្នឹងមានសម្រាមតែបងប្អូនឃើញផ្ទាល់ភ្នែកតែម្ដងកន្លែងណាដែលមានអ្នកលក់តាមបាទចិញ្ចើមផ្លូវកន្លែងនោះមានខ្លងស្អុយបាទ
កន្លែងណាដែលមានអ្នកលក់តាមចិញ្ចើមផ្លូវកន្លែងនោះគឺសបោអ្នកនោមដាក់កន្លែងដល់តែម្ដងនេះគឺជាអ្វីដែលយើងខុសពីគេយើងក៏មានអ្នកលក់តាមចិញ្ចើមផ្លូវដូចនៅក្នុងប្រទេសថៃឬក្នុងប្រទេសមួយចំនួនដែរកូរ៉េដែរប៉ុន្តែហេតុអីក៏អនាម័យនៃការវិក្កយបត្ររបស់យើងអត់ដូចគេអញ្ចឹងបាទគឺស្រឹតនេះហើយជាបញ្ហាបាទបាទអញ្ចឹងនៅពេលដែលមាននៅបញ្ហាសំរាមការកក់ស្ទះខ្លឹមស្អុយបងប្អូនប្រជាពលរដ្ឋលោកជាម្ចាស់ប្រទេសដែរបាទលោកមិនមានសិទ្ធិខមមិនលោកមិនមានការរិះគន់នៅពេលឥឡូវយើងឃើញថាសង្គមជាធិបតេយ្យបងប្អូនមានសិទ្ធិចេញមតិនៅអ្វីដែលបងប្អូនមិនពេញចិត្តបាទអញ្ចឹងនៅពេលដែលគាត់រស់នៅឧទាហរណ៍ខណ្ឌមានជ័យយ៉ាងទៅបាទគាត់ស្នើទៅខណ្ឌមានជ័យណែសុំអៃអាដាមបាទលោកអភិបាលមកមើលផងគឺស្អុយស្ទះនៅស្រុនបាទដល់ពេលអញ្ចឹងទៅក៏មានការរៀបចំឡើងវិញការរៀបចំឡើងវិញខ្ញុំយល់បងប្អូនប្រជាពលរដ្ឋក៏យល់ដែរណាក៏យល់ដែរបាទតកតងជាមួយនឹងបញ្ហាហ្នឹងនោណាក៏ធ្វើដើម្បីកាពះដែរខ្ញុំក៏ធ្វើដើម្បីកាពះលោកស្រុនក៏ធ្វើដើម្បីកាពះបងសុខុមក៏ធ្វើដើម្បីកាពះប៉ុន្តែគួរតែគិតថាកាពះរបស់យើងប្រយោជន៍របស់យើងតើធ្វើឲ្យអ្នកដតីហ្នឹងបាទបាទរោគមានបញ្ហាឬក៏រោគបញ្ហាមានផលប៉ះពាល់ឬក៏យ៉ាងណាអញ្ចឹងសម្រាប់បងសុខុមក៏ថានៅឯថៃក៏មានអ្នកលក់តាមចិញ្ចើមផ្លូវដែរត្រូវហើយតាមពិតទៅបងប្អូនអ្នកលក់ត្រូវគិតពីបរិស្ថានជាចម្បងបាទអញ្ចឹងហេតុអីក៏គេមានការលក់នៅចិញ្ចើមផ្លូវបងបាទខ្ញុំយល់ថាបងបាទរស់ដើម្បីកាពះរស់ដើម្បីកាពះអញ្ចឹងអ្វីដែលបងក៏ស្នើសុំសូមឲ្យបងបងសមត្ថកិច្ចជួយរៀបចំនៅបាទទីតាំងណាមួយដែលល្អសម្រាប់គាត់បាទសម្រាប់គាត់បាទឧទាហរណ៍ចិញ្ចើមផ្លូវមាន5ម៉ែត្ររៀបចំឲ្យគាត់ត្រឹមលក់1ម៉ែត្រក៏2ម៉ែត្រទៅឲ្យគាត់ចេះសម្អាតឲ្យគាត់ស្គាល់នៅភាពស្អាតបាទត្រូវលោករតនាចឹងនៅពេលដែលបងបងអាជីវករបាទខ្ញុំរីគុណបន្តិចអាជីវករមួយចំនួនហ្នឹងនៅពេលដែលបងលក់កន្លែងណាបងប្រជុំកន្លែងហ្នឹងបងលក់កន្លែងណាបងប្រជុំកន្លែងហ្នឹងនៅពេលដែលអាជ្ញាធរលោកឃើញបែបហ្នឹងมันស្អាតរបៀបហ្នឹងទើបមានវិធានការបាទគាត់ត្រូវតែដេញហើយបាទអញ្ចឹងសម្រាប់បងយូឡាយចោះមិនរកកន្លែងសមរម្យឲ្យគាត់លក់ទៅបាទខ្ញុំក៏បានលើកឡើងពីចំណុចហ្នឹងដែរចឹងបងបងគាត់ថាគាត់ពឹងទៅលើការលក់តាមចិញ្ចើមផ្លូវអាលើខឿនណាបងណាមិនមែនលក់នៅលើផ្លូវទេគឺលក់នៅលើចិញ្ចើមផ្លូវលើខឿនផ្លូវដែលបងប្អូនឃើញនៅមុខបាទប៉េរូស៊ីមានខឿនគេប្រហែលជា5ទៅ6ម៉ែត្រណា5ទៅ6ម៉ែត្រអាចរកកន្លែងណាឲ្យគាត់លក់ល្អបាទលក់នៅក្បែរហ្នឹងទៅមានការលក់បាទចិត្តគ្នាទៅជាលក្ខណៈមួយជាស្តង់ដាលោកស្រុនបាទມັນមើលទៅរញ៉េរញ៉ៃប៉ុន្តែបើជាក់ស្ដែងណែបងប្អូនឃើញមុខប៉េរូស៊ីបាទបងប្អូនភាសាមិនមែនលក់នៅលើចិញ្ចើមផ្លូវទេគឺលក់លើថ្នល់តែម្ដងស្រុនណាបញ្ហានេះឲ្យដល់បងប្អូនជាពលរដ្ឋជាអ្នកធ្វើដំណើរកន្លងមកគាត់តែងរឧរតនហើយគាត់អ្វីដែលគាត់ស្រីបន្ទោសគាត់ស្រីបន្ទោសទៅលើអាញាធរគាត់មិនមែនស្រីបន្ទោសទៅលើអ្នកលក់ទេបាទគាត់ស្រីបន្ទោសថាអាញាធរមិនមានការរៀបចំស្ដាប់ធ្នាប់ឲ្យល្អទើបបណ្ដាលបណ្ដាយឲ្យបងប្អូនគាត់ចេះលក់ហ៊ានលក់យូរយូរគាត់ចេះឲ្យមកប្រជុំលក់តែកន្លែងហ្នឹងដល់អញ្ចឹងដល់ពេលចំពេលម៉ោងជាបរដ្ឋគាត់ធ្វើការគាត់ចេញពីធ្វើការមកធ្វើដំណើរហើយមកលុកមកដុំហ្នឹងគឺស្ទះសឹងតែរាល់ព្រឹកនឹងរាល់ល្ងាចអញ្ចឹងដល់ពេលគាត់បង្កកការលក់ដូរកន្លែងហ្នឹងទៀតទៅបន្ថែមការស្ទះបន្តទៀតបាទបងប្អូនបានឃើញនៅក្នុងរូបភាពដែលសហការីយើងបានបង្ហាញកន្លែងមួយចំនួនគឺខ្លាចជាចំណត់អញ្ចឹងបើសិនជាបងប្អូនមិនយកចំណត់មួយចំនួនជាប្រយោជន៍ខ្លួនឯងទេគឺអត់មានការកកស្ទះទេនេះខាងមានចិត្តហើយបងប្អូនបានឃើញចឹងកន្លែងខ្លះគាត់លក់កាហ្វេលក់បាយគាត់យកម៉ូតូមកចតចំណើមកចតលើចិញ្ចើមផ្លូវតែម្ដងណាលោកស្រុនបាទមកចតលើចិញ្ចើមផ្លូវតែម្ដងដល់ពេលដែលម្នាក់ក៏គិតអញ្ចឹងពីរនាក់ក៏គិតអញ្ចឹងតាមគ្នាតាមគ្នាធ្វើឲ្យបងប្អូនដែលធ្វើដំណើរជាពិសេសហ្នឹងអ្នកដែលមានធុរៈបញ្ញត្តិអ្នកដែលមានជំនឿបាទត្រូវតែទៅពេលទៅអីបន្តទៅស្ទះដល់សារបងប្អូននេះគឺជាហេតុផលមួយដែរ
ខ្ញុំមិនបន្ទោស 100% ទៅលើបងបងអាជីវករដែលលក់តាមចិញ្ចើមផ្លូវទេពេលខ្លះអ្នកទិញផឹកគាត់ហូបហ្នឹងណាហូបហើយក៏អត់យកដាក់ធុងសម្រាប់ដែរគាត់បោះចោលចា៎នេះហើយថាគាត់មិនសូវមានការយល់ដឹងគាត់គិតតែពីលក់គិតតែពីគេថាលុយចូលប៉ុន្តែគាត់មិនបានយល់អំពីបរិស្ថានសំបីតែមន្ទីរពេទ្យបាទមន្ទីរពេទ្យលោករដ្ឋាភិបាលដល់ស្រាប់ហើយគឺជាហៅថាជាស្ថាប័នមួយដែរដែលហៅថាគឺកន្លែងស្អាតបរតនាគឺសំខាន់បំផុតគឺមុខទាំងមុខទី7ហោដល់ក្នុងគឺមិនឲ្យមានហៅថាភាពកក្រិចស្អុយកខ្វក់បានទេកន្លែងទី7ហ្នឹងត្រូវស្អាតជានិច្ចតែយើងមើលឃើញស្រាប់ហើយទិដ្ឋភាពជាក់ស្ដែងនៅមុខទី7រុស្ស៊ីសម្រាមគោសម្រាមធំក្លិនស្អុយឆ្អេះឆ្អាបគ្រប់ប្រភេទអញ្ចឹងសូមមកស្ដាប់នៅសម្ដីរបស់បងប្អូនប្រជាពលរដ្ឋដែលគាត់បានឃើញសកម្មភាពនៅមុខមន្ទីរពេទ្យរុស្ស៊ីមិនមែនខ្ញុំឃើញហើយមិនមែននិយាយទេណាបានយកសម្ដីគាត់បងប្អូនប្រជាពលរដ្ឋគិតពិចារណាទាំងអស់គ្នាបាទការបិទរឿងអារម្មណ៍វាល្អគេអត់ឲ្យលក់តែគ្រាន់តែថាយើងក៏យើងអត់មកយើងតាមស្ដីផ្ទះសិតជួលគេទាំងអស់អ្នករស់ស៊ីមួយថ្ងៃដូរមួយថ្ងៃមួយថ្ងៃរស់មួយថ្ងៃហ្នឹងមិនមែនណាដូចម្លេះដូចអីវាលក់នៅលើទៅវាមិនអីពិបាកមើលមែនប៉ុន្តែវាស្ទះស្ទះតែអាល្មោអាទេបាយអាទេអីហ្នឹងអ្នកឈប់មកទិញឯនេះមីឆាមីអីនឹងមកទាំងអស់ទាំងអស់គ្នាអីអីអស់គ្នាខ្ញុំក៏សប្បាយចិត្តដែរមែនថាមិនសប្បាយទេគាត់យើងទៅណោពោសុំគាត់ទៅថាសុំលក់កន្លែងណាចែកឲ្យលក់ម្នាក់តិចម្នាក់តិចម្នាក់តិចអញ្ចឹងណាហើយឲ្យចេះសម្អាតទាំងអស់គ្នាអញ្ចឹងណាបាទហើយអ្នកណាអត់ចេះសម្អាតទេគឺថាឈប់ឲ្យវាលក់ហ្នឹងហ្មងទៅបាទហើយពួកមើលគេមើលអ្នកមើលឃើញអត់ការបិទរឿងអារម្មណ៍វាល្អឲ្យគេអត់ឲ្យលក់តែគ្រាន់តែថាយើងក៏យើងអត់មកយើងតាមស្អីផ្ទះសិតជួលគេទាំងអស់តែអស់ស៊ីមួយថ្ងៃដូរមួយថ្ងៃមួយថ្ងៃដូរមួយថ្ងៃហ្នឹងមិនមានណាដូចម្លេះដូចអីវាលក់នៅលើទៅវាមិនអីប្របាមើលមែនប៉ុន្តែវាស្ទះស្ទះតែអាល្មោអាទេបាយអាទេអីហ្នឹងអ្នកឈប់មកទិញឯនេះមីឆាមីអីហ្នឹងមកទាំងអស់ទាំងអស់គ្នាអីអីអស់គ្នាខ្ញុំក៏សប្បាយចិត្តដែរមែនថាមិនសប្បាយទេគាត់យើងជួយចំណោពោសុំគាត់ទៅថាសុំលក់កន្លែងណាចែកឲ្យលក់ម្នាក់តិចម្នាក់តិចម្នាក់តិចអញ្ចឹងណាហើយឲ្យចេះសម្អាតទាំងអស់គ្នាអញ្ចឹងណាបាទហើយអ្នកណាអត់ចេះសម្អាតទេគឺថាឈប់ឲ្យវាលក់ហ្នឹងហ្មងទៅបាទហើយពួកមើលគេមើលអ្នកមើលឃើញអត់ការបិទរឿងអារម្មណ៍វាល្អគេអត់ឲ្យលក់តែគ្រាន់តែថាយើងក៏យើងអត់មកយើងតាមស្ដីផ្ទះសិតជួលគេទាំងអស់អ្នករស់ស៊ីមួយថ្ងៃដូរមួយថ្ងៃមួយថ្ងៃរស់មួយថ្ងៃហ្នឹងមិនមានណាដូចម្លេះដូចអីវាលក់នៅលើទៅវាមិនអីប្របាមើលមែនប៉ុន្តែវាស្ទះស្ទះតែអាល្មោអាទេបាយអាទេអីហ្នឹងអ្នកឈប់មកទិញឯនេះមីឆាមីអីហ្នឹងមកទាំងអស់ទាំងអស់គ្នាអីអីអស់គ្នាខ្ញុំតែបងប្អូនបានឃើញនៅអ្វីដែលសហការីយើងបានបង្ហាញបាទចិញ្ចើមផ្លូវពីរបងពេទ្យទៅនឹងបាទនិយាយថាទៅថ្នល់បងប្អូនជាពលរដ្ឋលោកស្រាប់បាទធ្វើដំណើរទៅមកហ្នឹងគឺ5ម៉ែត្រ5ម៉ែត្រអញ្ចឹងអញ្ចឹងអាជីវករស្នើឲ្យសុំថា1ម៉ែត្រ2ម៉ែត្រសម្រាប់គាត់លក់ទាំងអស់គ្នាអាជីវករស្នើអញ្ចឹងណាបាទសុំ1ម៉ែត្រ2ម៉ែត្រឲ្យគាត់លក់ទាំងអស់គ្នាពីព្រោះនេះគឺជាឆ្នាំងបាយរបស់គាត់បាទបាទឆ្នាំងបាយរបស់គាត់ឲ្យគាត់លក់បានទាំងអស់គ្នាមកដោយធ្វើការចាប់ឆ្នោតត្មងណាពីបងប្អូនជាពលរដ្ឋណារៀបចំចាប់ឆ្នោតកុំឲ្យគេថាអ្នកនេះលក់នៅនេះបានហើយគាត់លក់អត់បានកតខតក1 2 3 4 5អញ្ចឹងចាប់ឆ្នោតទៅណាបានលេខ1លក់នៅលេខរៀងទី1ទៅណារៀងទី1ទៅប៉ុន្តែបើតាមបងប្អូនសមត្ថកិច្ចថាពេលខ្លះលោកក៏មានការយកយល់ដល់បងប្អូនប្រជាពលរដ្ឋតែគាត់លក់តាមចំតែជាកូនជាចៅលក់នៅក្នុងតំបន់របស់លោកដែរប៉ុន្តែកូនចៅនោះមិនយកយល់ដល់លោកជាឪពុកម្ដាយវិញទេដែលបងប្អូនបានឃើញសម្រាប់ពាវិពាកាបាទពេលខ្លះអសេស្រ័យឲ្យបងប្អូនគាត់លក់នៅលើខឿនតែបងប្អូនលក់លើខឿនប៉ុន្តែសម្រាប់បងប្អូនអាជីវករគាត់អត់ទៅលក់នៅលើខឿនទេគាត់ហៀដល់វត្តផ្លូវព្រោះមានការស្ទះលឺចិញ្ចើមផ្លូវទៀតបាទនេះជារឿងមួយបាទហើយរឿងមួយទៀតនោះសម្រាប់បងបងដែលនោមនៅតាមរបងពេទ្យខ្ញុំមិនយល់ថាអេសអីបានតែគាត់ជ្រើសរើសរបងពេទ្យជាកន្លែងដែលគាត់បន្ទូបងទេថាសហការីសុំបន្តិចបាទបាទនេះគឺជារូបភាពរូបភាពដើមបរោះបាទរបស់គាត់ដូចជាអ្នកម៉ូតូឌុបដែលគាត់ទៅនោមនៅមានសម្លេងទេសក្តីបាទសួស្តីបងបងចេញទៅណាមកណានេះបងបានម៉ូតូបងនៅកន្លែងហ្នឹងបងកន្លែងរបស់មន្ទីរពេទ្យបងបងគួរតប្រចាំណាខ្លះទៅបងក្រិចមែនតើហ្មងបងវានេះបងក្រិចឆ្អេះ
ឡាកាត់អត់បានសំណពររបស់ណាសំណពរខ្ញុំយកកន្លែងនេះធ្វើជាបន្ទប់ទឹកបងចាំទៅពរគេក៏មានអស់ហើយបងចាំមានអ្នកគេនោមនៅនឹងច្រើនហ្នឹងហ៎បាទបងឲ្យនោមម៉ងម៉ងបងអើយបាទនោមលបងដាក់លបងប៉ែតអញ្ចឹងមកឆ្អេះពេញទឹកពេញដីទៀតនៅកន្លែងនេះបាទសួស្ដីបងបងចឹងទៅណាមកណានេះបងបានមកបន្ទោបងនៅកន្លែងហ្នឹងបងកន្លែងលបងទី8បងបងគួរតប្រចាំណាខ្លះទៅបងក្រិចមែនតើហ្មងបងវាអានេះបងក្រិចឆ្អេះដាក់កាត់អត់បានសំណពររបស់ណាសំណពរខ្ញុំយកកន្លែងហ្នឹងធ្វើជាបន្ទប់ទឹកបងចាំទៅពរគេក៏មានអស់ហើយបងចាំមានអ្នកគេនោមនៅនឹងច្រើនហ្មងហ៎បាទបងឲ្យនោមម៉ងម៉ងបងអើយបាទនោមលបងដាក់លបងប៉ែតអញ្ចឹងមកឆ្អេះពេញទឹកពេញដីទៀតនៅកន្លែងនេះបាទសួស្ដីបងបងចឹងទៅណាមកណានេះបងខ្ញុំមិនយល់ដែរនេះគឺជាទម្លាប់ឬក៏យ៉ាងម៉េចបាទនេះគឺជាទម្លាប់ឬក៏ជាជំងឺរបស់បងប្អូនមួយចំនួនបាទគាត់ជីបម៉ូតូមកពីណាពីណីមកបើសិនជាគាត់រកកន្លែងនោះមិនបានទេវិលប្រៃមកកណោបងបងមិនទៅឲ្យបងមកនោមដាក់របងប៉ែបាទរបងទី8បាទជាកន្លែងសុខភាពដ៏សំខាន់បាទកន្លែងប៉ែតណាបើយើងនិយាយពីប៉ែតជាកន្លែងណាទៅលោកស្រុនបាទកន្លែងប៉ែតសំស្រាប់លោកលតនាគឺហៅថាជាកន្លែងព្យាបាលគឺថែសុខភាពបាទគឺទៅបាទខ្ញុំប្រសាសុខភាពមួយម៉ាត់ដល់ស្រាប់បាទខ្ញុំប្រសាបងខេ01សួរបើខ្ញុំអត់ឃើញសួរខ្លាចមានរឿងខ្លាចគេវាយស្រាប់មិនទើសលេងស្កេតសនមួយគាត់និយាយដល់ slow ទៅសនពោទៀតបងខ្ញុំឆ្ងល់បងមិនក៏បងមកនោមអញ្ចឹងនេះជាកន្លែងមន្ទីរពេទ្យណាបងអញ្ចឹងបងខេសនមួយថាខ្ញុំសនពោដល់បងអាចឈប់នោមបានអត់ហើយបងថាខ្ញុំក៏សនពោដល់បងប្អូនមកចំនួនសុំកុំនោមនឹងបានអត់វិញអាយូបងហើយបងគាត់ចង់និយាយថាកន្លែងហ្នឹងកន្លែងគេនោមដែរបាទអញ្ចឹងគាត់ថានោមតាមគ្នាតាមគ្នាដូចបងបាទលីចាន់រ៉ានុតបាទលីចាន់រ៉ានុតតាមគ្នាតាមគ្នាលោកតាមគ្នាទេបាទប្រកបបើសិនជាពីមុនមកបើសិនជាមិនមានកន្លែងណានោះគាត់មិនហ៊ានទៅនោមណាដល់អញ្ចឹងទៅយើងមើលទឹកភាពទាំងអស់គ្នាលោករតនាជាកន្លែងមួយហៅថាជាកន្លែងសុខភាពហើយជារបងនេះរបងទី8ឬស៊ីជាទី8ដល់ធំទៀតបាទដែលគេថាជាប្រវត្តិគាត់ស្គាល់ទូទាំងប្រទេសហើយហើយគេថាបើសិនជាកន្លងមកបើសិនជាអាញាធោបើយើងគិតទៅយើងមករិះគន់ទេតែបើសិនជាអាញាធោគាត់តឹងរឹងកន្លែងហ្នឹងបាទគាត់ដូចថាយកចិត្តទុកដាក់កន្លែងហ្នឹងបន្តិចហ៎ហើយជាគោមិនដល់ថាហ្នឹងដែរតែរហូតដល់ពេលនេះដូចថារហូតដល់ជាទម្លាប់របស់បងប្អូនបាទជាពិសេសគឺអ្នករត់តោដុកមួយចំនួនគាត់ចាត់ទុកកន្លែងហ្នឹងជាកន្លែងបន្ទោបងទៅហើយបាទគាត់ឈឺនោះគាត់នឹកឃើញតែកន្លែងហ្នឹងហើយគាត់មិនបានគិតមិនបានខ្វល់ថាកន្លែងហ្នឹងកន្លែងស្អីទេគាត់សំខាន់គឺកន្លែងហ្នឹងគឺជាកន្លែងដែលគាត់ធ្លាប់បន្ទូបងកន្លងមកឬកន្លែងដែលមានអ្នកធ្លាប់បន្ទូបងកន្លងមកអញ្ចឹងគាត់ដឹងថាហ៎មិនបាច់ចាំទៅកន្លែងណាឆ្ងាយទេមានតែកន្លែងហ្នឹងបាទសម្រាប់បងហួតគីមលីយូគាត់ថាអ្នកលក់ខាត់ទៅក្រៅបន្តិចទៅហើយសម្រាមពេលដែលដល់ម៉ោងឬអីវ៉ាន់យើងសម្អាតទៅវាមានអីទៅធ្ងន់ប៉ុន្តែនេះមិនដែលសម្អាតទេខ្ញុំជីឃើញរហូតអនាម័យសំខាន់ណាស់ក្នុងប្រទេសនីមួយៗសូមបងប្អូនគិតផងអញ្ចឹងបងហួតដែលគាត់ជិះកាត់នៅម្ដុំហ្នឹងក៏បានរៀបរាប់ផងដែរថាបើសិនជាបងបងដែលលក់តាមចិញ្ចើមផ្លូវយើងអាចនិយាយថាខឿនបាទក៏លក់ខិតទៅក្រោយបន្តិចទៅបាទខឿនហ្នឹងយើងឃើញតែ5ម៉ែត្រដែរមិនបាទមែនអេទីមុខទីខ្លួនគឺធំបាទបាទ5ម៉ែត្រក៏លាយបាទបងបងអាជីវកម្មសាក្រៃបង្ហាញបងអាជីវកម្មតិចមកបាទបងហាញអញ្ចឹងបើសិនជាគាត់លក់ទៅក្រៅបន្តិចមកហើយបងបងចេះសម្អាតអនាម័យខ្ញុំជឿជាក់ថាมันជាបញ្ហាទេប៉ុន្តែបងបងមួយចំនួនធំមិនមែនមួយចំនួនតូចទេណាពេលព្រឹកនិងពេលថ្ងៃគាត់លក់នៅលើខឿនមែនប៉ុន្តែពេលល្ងាចគាត់លក់លើផ្លូវខុសគ្នាណាបងប្អូនហេតុអីបានជាអាញាធរប្រើនៅវិធានការក្តៅបងបងគាត់លក់នៅលើផ្លូវតែម្ដងមានខឿនទៅគាត់អត់លក់ទេគាត់ចេះរលតាមគ្នារលរត់នៅលើផ្លូវហើយដល់ពេលអញ្ចឹងស្ទះស្ដីឲ្យអាញាធរប៉ុន្តែបងប្អូនគាត់អត់ចូលរួមអញ្ចឹងបើសិនជាបងបងអាចធ្វើអ្វីទៅតាមបងហួតសំណពរក៏ជារឿងល្អខិតទៅក្រោយទៅបងហើយសម្អាតទៅ
បាទកន្លងមកដោយសារអ្នកលក់តាមលឺលឺចានផ្លូវហ្នឹងលក់អត់ឈ្នះអ្នកលក់នៅតាមចានផ្លូវហ្មងលោករតនាដោយសារអ្នកដើរលក់នៅតាមចានផ្លូវគឺមានអត្ថភាពហើយរិទ្ធាភិជនគឺអ្នកទិញគឺគាត់ទិញណានៅចិត្តជាងហើយអញ្ចឹងចំណែកអ្នកដើរនៅលក់នៅលឺនៅលឺចានផ្លូវហ្នឹងគឺរៀងឆ្ងាយបើឆ្ងាយអញ្ចឹងគាត់ថាខ្ជិលប្រវាក់ចុះបាទអីគឺចិត្តចិត្តដល់អញ្ចឹងអ្នកដើរនិយាយថាមានការចំណាយគ្នាអញ្ចឹងបងប្អូនដែរគាត់នៅលក់ដើរនៅលើចានផ្លូវហ្នឹងគាត់ច្បាស់ជាមិនសុខចិត្តគាត់គួរពញៀតបាទពញៀតទៅលក់នៅចិត្តចិត្តគ្នាយូរចុះយ៉ាងស្ទះបាត់ទៅហើយបាទអញ្ចឹងដោយសារតែខ្លាចឆ្ងាយខ្លាចនេះទីងហ្នឹងខ្ជិលមកទីងទៅចិត្តមកលក់លើថ្នល់និយាយខ្ញុំអត់និយាយចានផ្លូវវិញថ្នល់ទេថ្នល់បាទមានកន្លែងច្រើនណាស់ដែលបងប្អូនប្រជាពលរដ្ឋលើកលក់មកលក់លើថ្នល់ដែលលើតែងតែលើកបញ្ហាពីកាពះដែលកាពះរបស់គាត់ធ្វើឲ្យទីសាធារណៈនឹងคลายទៅជាកន្លែងចាក់សម្រាមបាទដែលការបាត់សម្លឹងឃើញឬក៏ការកលេសឃើញពីកម្មវិធីរបស់យើងលោកស្រុតណាស់បាទគឺកន្លែងច្រើនតែម្ដងហើយក៏សនំពណ៌ដល់សមត្ថកិច្ចជាពិសេសនឹងគណៈបញ្ជាការឯកភាពខណ្ឌនឹងសូមមើលទៅលើសន្តាគារនិងកន្លែងរកស៊ីមួយចំនួនផងមួយចំនួនផងពីព្រោះកន្លែងខ្លះឃើញបងបងបាទគាត់ចូលខាងរៀបចំសណ្ដាប់ធ្នាប់នឹងគាត់ទៅមកប្រៅអស់មែនតែគាត់ទៅវិញបាត់ប៉ុន្តែអស់តែបងបងដែលលក់តាមចិញ្ចើមផ្លូវអស់មែនអត់ហ៊ានលក់ទេខ្លាចបងបងសណ្ដាប់ធ្នាប់នឹងលើកដាក់ឡានបាទប៉ុន្តែនិយាយពីកន្លែងរស់ស៊ីមួយចំនួនគឺឡាននៅចតនៅយកមិនមែនយកបាទយកចំណៃផ្លូវនឹងចតឡានស្ទើរតែពាក់កណ្ដាលបាត់ទៅហើយបាទនេះហើយទើបធ្វើឲ្យមានការរិះគន់បាទសួរថាហេតុអីបានជាបងបងក៏ធ្វើចេះតែរិះគន់ដល់លោកស្រុនបាទធ្វើចេះតែរិះគន់គាត់ដោយសារតែពេលខ្លះចង់ឃើញការអនុវត្តច្បាប់នឹងឲ្យមានតម្លាភាពបើមិនជឿបងប្អូនមើលផ្លូវកម្មជាក្រៅបាទជីមកវើទៅពីបាទពីធំមុខមកសាថ្មីបាទសាថ្មីបាទឃើញប្រមាណកន្លែងសិតតែអ្នករោស៊ីធំធំបោកហាងឲ្យមានចតឡានខេមរៈឃុំមិនឡាន507ឡានមន្ត្រីរាជការបើសិនជាខ្ញុំអ្នកធ្វើការមន្ត្រីរាជការវិញនឹងស្រុនខ្ញុំហូបនៅហាងនឹងមែនខ្ញុំពេញចិត្តនៅហាងរបស់លោកដោយសារតែមានរសជាតិឆ្ងាញ់អាចតែមានសេវាកម្មល្អប៉ុន្តែបើសិនជាលោកឬក៏អ្នកសន្តិសុខប្រចាំហាងហ្នឹងយកឡានរបស់ខ្ញុំមកឲ្យខ្ញុំចតនៅចំណីផ្លូវខ្ញុំមិនចតបាទបើសិនជាខ្ញុំខ្ញុំអត់ចតមកហេតុអីបានជាខ្ញុំមិនចតបាទជើងផ្លាកខេមរៈឃុំមិនផ្លាកមន្ត្រីរាជការតែយើងដឹងថាយើងចតនៅចំណីផ្លូវពិតជាប៉ះពាល់ពិតជាបង្ហាញនៃការមិនគោរពច្បាប់របស់យើងជាមន្ត្រីបាទចុះហេតុអីនៅពេលចតចំណីផ្លូវតហូបក្នុងហាងគេយើងនៅតែចតបាទនេះគឺជាគំនិតបាទគឺជាគេហៅថាជាគំនិតដ៏គំរូមួយលោករតនាព្រោះអីមន្ត្រីរាជការមួយចំនួនគាត់មិនគិតដូចលោករតនាអញ្ចឹងឯងគាត់គិតថាគាត់អាងវិញបាទគាត់គិតគំនិតផ្សេងវិញគាត់គិតថាគេផ្លាក់ខេមរៈភូមិមិនផ្លាក់ត្រីរាជការប៉ុណ្ណាណីហើយមានហ៊ានប៉ះពាល់ឲ្យគាត់ទេសំបីអាសន្តិសុខសណ្ដាប់ធ្នាប់ធម្មតាហ្នឹងគ្រាន់តែឃើញផ្លាកហ្នឹងក៏ក្រាញដែរគាត់មិនហ៊ានដែរបាទជាចំណុចណាគាត់មិនបានគិតពីផលប៉ះពាល់ថាអេពេលដែលជីវរដ្ឋដាក់គាត់ធ្វើដំណើរគាត់ឃើញរថយន្តខេមរៈភូមិមិនចតពាក់កណ្ដាលផ្លូវមកក៏រាំងស្ទះឲ្យគេរិះគន់ដល់ទូទៅរិះគន់ដល់ថ្នាក់ដឹកនាំឬក៏រិះគន់ដល់មន្ត្រីដែលគាត់មានគំរូល្អមួយចំនួននេះគាត់មិនគិតចាស់បាទនេះហើយចឹងចង់ឲ្យបងពីចន្លោះប្រហោងដូចបងឃើញចឹងជីចំហាងណាដាក់ចតឡានរញ៉េរញ៉ៃពេញហ្នឹងដល់ពេលដែលឃើញផ្លាកខេមរៈឃុំមិនតាមពិតមិនមែនជាកុំហូបបងដែលជីឡានដែលមានស្លាកប៉ូលីសនៅនគរបាលផ្លាកខេមរៈឃុំមិនទៅហូបហ្នឹងទេណាជារឿងរ៉ាវរបស់ម្ចាស់ហាងដែលរកចំណតដែលបងមិនបានប៉ុន្តែដល់ពេលដែលបងចតនៅលើចំណីផ្លូវអ្នកដែលរងនឹងការរិះគន់គឺឡានរបស់បងនោះឃើញអត់ឡានខេមរៈឃុំមិនចតលើចំណីផ្លូវអញ្ចឹងហើយបាទគណៈមេគណៈបញ្ជាការខណ្ឌនោះលោកអត់មើលទេ
លោកមើលតអ្នកក្រលោកមើលតអ្នកអត់ទេហើយចោះឡានគេចោះទាំងលោកមិនមើលខូចឈ្មោះដល់ខាងបងបងដែលធ្វើការខាងនឹងទៀតបាទអញ្ចឹងគួរតែគិតនឹងអ្វីដែលជាចន្លោះប្រហោបាទហើយយើងត្រឡប់ទៅខាងបងប្អូនអ្នកលក់ដូរនៅប៉ារីសវិញឃើញថាគាត់ក៏បានសំណពរដែរគាត់ថាសូមឲ្យអញ្ញាធោខាន់បាទមេត្តាជួយសម្មួរគាត់ផងព្រោះឲ្យគាត់មកស្រាប់មកពីតាមស្រុកបាទជនបទទេហើយគាត់មករកស៊ីនៅពេញគឺដើម្បីកាពះអញ្ចឹងបើសិនជាអញ្ញាធោគាត់បោះសម្អាតកន្លែងហ្នឹងមិនឲ្យគាត់លក់ដូរគាត់ច្បាស់ជាយ៉ាប់ប្របាក់លួនណាទេព្រោះឯងកាពះគាត់នៅកន្លែងហ្នឹងឃើញថាកន្លែងហ្នឹងគឺគាត់រកស៊ីកាក់កបដែរប៉ុន្តែដោយសារតែអាញាធោគាត់រៀបចំសំណាក់ខ្លួនដោយសារតែបងប្អូនជាប្រវត្តិគាត់លក់ដូរហ្នឹងគាត់ហួយមាត់ពេកគាត់ថាទូទៅថាគាត់ថាបើលក់ទៅតែរៀបចំឲ្យមានសំណាក់ធ្នាប់ហើយសម្រាមអីវិជ្ជាឲ្យស្អាតប៉ុន្តែគឺគ្មានទេលោកថាគឺសម្រាមនៅពីវាពីការពេញទីពិតស្រុនបាទកាពះក៏កាពះទៅបងខ្ញុំក៏មិនមែនទៅបន្ទុកបន្ទុចបងអាក់ឬក៏តរិគុណនេះដែរប៉ុន្តែកាពះបងសុំគិតអ្វីដែលជាប្រយោជន៍សាធារណៈបាទកាពះបងគិតអ្វីដែលជាប្រយោជន៍រួមផងណាបងណាមនុស្សទូទៅផងហើយបើកាពះបំបានអ្នកបងហើយបង្កបានជារឿងរ៉ាវជាច្រើនការកកស្ទះចរាចរណ៍បាទតើគិតមិនវិញកាពះយើងប៉ុន្តែបង្កភាពអនាធិបតេយ្យបងគិតមិនវិញកាពះយើងបង្កការលំបាកដល់អ្នកដតីបងគិតមិនវិញកាពះបងតែ10 20នាក់បងបង្កការលំបាកដល់បងប្អូនប្រជាពលរដ្ឋតើគាត់ធ្វើដំណើរគាត់ធ្វើដំណើរទៅមកតើបងគិតមិនវិញបាទពេលខ្លះយើងរអៀលខ្លួនដែរនៅពេលដែលកាពះរបស់យើងជាពិសេសហ្នឹងហាងមួយចំនួនធំធំថាហាងខ្ញុំបើនឹងដើម្បីកាពះខ្ញុំដែរបាទបងប្អូនអាជីវករថាកាពះគាត់ក៏ថាកាពះខ្ញុំដែរអញ្ចឹងអត់ម្នាក់ម្នាក់គិតថាពីកាពះអ្វីដែលជាភាពអនាធិបតេយ្យក៏អត់គិតទេបាទអញ្ចឹងសំណូមពរឲ្យបងប្អូនប្រជាពលរដ្ឋលោកមើលវិញតែផ្លូវប្រមាណក្នុងរាជធានីភ្នំពេញលោកកកស្ទះកម្រិតណាបងម្នាក់ម្នាក់គិតថាពីកាពះឥឡូវយើងបញ្ចប់រឿងកាពះរបស់បងប្អូនប្រជាពលរដ្ឋហើយនឹងរងចាំមួយចំណាត់ការដ៏ល្អរបស់លោកអភិបាលខណ្ឌមានជ័យតែម្ដងអាដាមពីកែមនីបាទហើយពីព្រឹកមិញហ្នឹងឃើញគាត់បានទៅរៀបចំសម្រាប់ធម៌ទៀតហើយក៏មានការសំណពរពីបងប្អូនអ្នកលក់ដូរនៅមុខប៉ារីសដែរថាសូមឲ្យគាត់លក់ដូរធម្មតាហើយគាត់សន្យាថានឹងជួយសម្អាតតែនឹងយ៉ាងណាដែរទោះយ៉ាងណាគាត់មិនទាន់សម្រេចទេលោកបាក់ខាងគាត់ថានឹងស្នើទៅថាលើសិនស្នើទៅលើសិនដំបូងគាត់ថានឹងរៀបចំកន្លែងផ្សេងឲ្យគាត់លក់ដូរគឺមួយកន្លែងហ្នឹងព្រោះកន្លែងហ្នឹងជាកន្លែងទីពេទ្យបាទជាកន្លែងសុខភាពគឺកន្លែងដែលត្រូវការបងប្អូនធ្វើដំណើរមានភាពទូលាយមានភាពសំណាក់ធ្នាប់បាទហើយទូយ៉ាងណាយើងចាំតាមដល់អ្នកនេះថាតើចំណាត់ការរបស់លោកបាខាន់មានជ័យនៅតំបន់នោះនឹងយ៉ាងម៉េចតទៅមុខទៀតបាទអរគុណ